ជំរាបសួរអ្នកមកទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំសូមលើកយកតិចនិចខ្លីៗក្នុងការដោះស្រាយបញ្ហាកូនក្អកនិងហៀសម្បោរនៅរដូវកាលត្រជាក់នេះផងដែរចូលមកដល់ខែត្រជាក់ភ្លាមកូនចាប់ផ្ដើមឈឺហើយជំងឺដែលកូនតែងតែឈឺច្រើនជាងគេទី1គឺតឹងច្រមុះហើយទី2គឺការក្អកហើយការក្អកនេះដែរមានកកស្លេះនិងកកស្ងួនហើយទី3មានហៀសម្បោរនិងក្តៅខ្លួនដែលជាក្តីបារម្ភរបស់ឪពុកម្ដាយគ្រប់រូបតោះឥឡូវមកដឹងអំពីវិធីដោះស្រាយទាំងអស់គ្នាទី1ដោះស្រាយបញ្ហាតឹងច្រមុះនិងហៀសម្បោរការដោះស្រាយបញ្ហាតឹងច្រមុះនេះបានលោកអ្នកអាចប្រើប្រាស់ម៉ាស៊ីនបន្សុទ្ធខ្យល់នៅក្នុងបន្ទប់កូនគេងបន្តសរំប្រៃចូលក្នុងច្រមុះកូនទាំងសងខាងដើម្បីឲ្យសម្បោរហៀចេញហើយឧស្សាហ៍សម្អាតរុនច្រមុះកូនដោយយកសម្លេងតូចៗមកសម្អាតជានិច្ចចូលមកដល់ចំណុចទី2គឺការដោះស្រាយបញ្ហាក្អកបើកូនឈានទៅដល់ការកើតហឺតគួរតែត្រៀមបំពង់ហឺតនិងថ្នាំហឺតនៅក្បែរខ្លួនមួយវិញទៀតឲ្យកូនញ៉ាំទឹកស្អាតដែលមិនមែនជាទឹកកកប្រសិនបើកូនអាយុចាប់ពី1ឆ្នាំឡើងទៅអាចលាយជាមួយនឹងទឹកឃ្មុំ2ស្លាបព្រាកាហ្វេដើម្បីរំលាយស្លេសនៅក្នុងបំពង់កផងដែរចំណែកឯការគេងវិញអាចបន្ថែមខ្នាតកដើម្បីទប់ស្កាត់ផលរំខាននៃបំពង់កក្រៅពីវិធីដែលនាងខ្ញុំរៀបរាប់ខាងលើលោកអ្នកអាចជ្រើសរើសសេរ៉ូក្អក Oxo Plus ដើម្បីព្យាបាលបញ្ហាក្អកស្លេសក្អកស្ងួតនិងបញ្ហារលាកបំពង់កហើយកុំភ្លេចនាំកូនទៅពិនិត្យជាមួយនឹងគ្រូពេទ្យផងសូមអរគុណចំពោះការតាមដានវីដេអូនេះបើពេញចិត្តវីដេអូសូមជួយចុច like និង share វីដេអូនេះសូមអរគុណ